ខ្ញុំបាទតើចលិនសូឡូមន់កាយគោរពជម្រាបសួរពេលនេះខ្ញុំឈរនៅប្រាសាទបន្ទាយឆ្មារនៅរោងកោងខាងជើងឈៀងខាងកើតដែលក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពីរូបចម្លាក់មេតបឬក៏ជាព្រះរាជាប៉ុន្តែខ្ញុំយល់ថាទំនងជាមេតបច្រើនជាងហើយប្រើព្រួញពីរបាញ់មកលើជនជាតិចាមកងតបចាមនៅខាងក្រៅនេះហើយសម្រាប់កងតបចាមនឹងក៏មានពីររូបដែរហើយនៅខាងលើនេះគឺគាត់បាញ់ព្រួញចេញពីធ្នូម្ដងពីរអញ្ចឹងនៅត្រង់កន្លែងនេះគឺបានបង្ហាញអំពីសម្លៀកបំពាក់ផងអាវការពារមានអាវុធផងអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំនិយាយអំពីតែធ្នូទេដែលប្រើប្រាស់ដោយមេតបឬក៏ព្រះរាជាអង្គនេះប៉ុន្តែដូចខ្ញុំបានជម្រាបអំបញ្ញមិញអញ្ចឹងគឺខ្ញុំយល់ថាជាមេតបច្រើនជាងតែប្រហែលជាបុត្រាព្រះបាទជ័យវរ្ម័នទី7គឺព្រះអង្គម្ចាស់សិន្ទ្រកុមារាដោយប្រាសាទនេះគឺយើងដឹងច្បាស់ហើយគឺកសាងក្នុងបុព្វហេតុឧទ្ទិសជូនដល់ព្រះអង្គម្ចាស់សិន្ទ្រកុមារាដោយឆ្លាក់ចារឿងរ៉ាវនៃចម្បាំងការពារព្រះនគររបស់ព្រះអង្គម្ចាស់សិន្ទ្រកុមារានេះឯងអញ្ចឹងនៅត្រង់កន្លែងនេះគឺខ្ញុំសូមនិយាយអំពីធ្នូនោះគឺធ្នូរបស់ព្រះអង្គគឺមានផ្នែកខាងក្រោមគឺងោប៉ុន្តែគឺជាការងោខ្លាំងហើយធ្នូនេះគឺជាធ្នូដែលមានក្លំល្អធ្វើអំពីក្លំធាងត្រាងហ្នឹងហើយចំពោះផ្នែកខាងលើហ្នឹងត្បិតតែអត់មានដានគឺយើងបាត់ដាននៅក្នុងរូបចម្លាក់នេះក៏ប៉ុន្តែរូបចម្លាក់ផ្សេងទៀតគឺបាលធ្នូរបស់ព្រះអង្គគឺក្រពុំឈូកអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងបានឃើញហើយគឺផ្នែកខាងក្រោមរបស់ធ្នូនៃធ្នូរបស់ព្រះអង្គនោះគឺការប្រើប្រាស់ព្រួញពីរបាញ់ម្ដងចេញពីព្រួញសម្ដៅទៅលើកងទ័ពចាមដែលប្រើព្រួញដូចគ្នាបាញ់ព្រួញដូចគ្នាដែរហ្នឹងគឺ